តោះនេះយើងអ្នកគេចង់មកមើលនៅហាងនៅសាខាថ្មីបងប្អូនយើងអាចអញ្ជើញមកបានណានៅខាងគេបងប្អូនអាចអញ្ជើញមកបាននៅសង្កាត់កាកាបនេះយើងក្រោយសាលាសមណ្ឌលភូមិមកផ្លូវវិញបងប្អូនណាបាទក្រោយតែមកផ្លូវវិញអញ្ចឹងនេះយើងអាចអញ្ជើញមកមើលឡាយមកមើលបានបងប្អូនខ្ញុំកាត់មកក្រក10000មកក្រក10000ឲ្យស្អាតស្អាតណាបាទមានកតុយវែងពណ៌ស្អាតស្អាតមែនតើហើយមានកាឡាក់ស៊ីមាននីម៉ូកាឡាក់ស៊ីបាទមានម៉ាបលមានហ្វេនស៊ីមានឌីវីលមានកប៉ោទៅនិយាយតែនៅនេះខ្ញុំលក់សរុបអួចូលគ្នាហ្មងមកក្រក10000អញ្ចឹងអ្នកអ្នកទាំងអស់គ្នាមកមើលមកត្រូវមួយណាតែមួយហ្នឹងណាអត់អីទេហើយស្អាតស្អាតមែនតើអីអាកូនមកក្រក10000មកក្រក10000នេះអ្នកទាំងអស់គ្នាបាទវ៉ាចាំខ្ញុំដាក់location នៅក្នុង Telegram ឲ្យបងប្អូនណា